វិធីសាស្ត្រក្នុងការក្រឡឹងថ្មកែវដូចជាធ្វើរូបដែរហ្នឹងបងប្អូនបើកាលណាមានស្នាមមានអីបន្តិចបន្តួចហ្នឹងគេអាចប្រើកាវបានហើយកាវហើយនឹងអាថ្មកែវនឹងស៊ីគ្នាណាបងប្អូនអើយដាក់ទៅជប់យកស្អាតម្ដងប្រេះស្រាំអីបន្តិចបន្តួចដាក់ទៅមកស្អាតមកដាក់ទៅគឺវាវាវាត្រូវគ្នាបណ្ដោយវាត្រូវគ្នាជាមួយកាវហ្នឹងបណ្ដោយអានេះក្រឡឹងក្រឡឹង ក្រឡឹងផ្តិលពីរទឹកហ្នឹងមកពីរទឹកហ្នឹងម៉ាស៊ីនក្រឡឹងហ្នឹងប៉ុន្តែឲ្យតែយើងចាក់ទៅរមានស្នាមអីបន្តិចបន្តួចយើងអាចប៉ៅយើងអាចប៉ះប៉ៅបន្តិចបន្តួចមិនច្រើនទេបន្តិចបន្តួចហ្នឹងប៉ុន្តែដាក់ទៅមកស្អាតហ្មងនិយាយថ្មកែវយើងគឺវាត្រូវគ្នាជាមួយអាកែវញីឈ្មោលហ្នឹងណាអូកែវញីឈ្មោលអីកែវជាសាសហ្នឹងណាឲ្យតែដាក់ទៅមើលណដាក់ទៅខៀវអាពណ៌អីចាញ់ពណ៌ហ្នឹងហើយប៉ុន្តែបើដាក់អាកតិចវាទៅដាក់ទៅស៊ីគ្នាបណ្ដោយដាក់ទៅនិយាយទៅមកស្អាតម្ដងវាស៊ីគ្នាជាមួយនឹងកាវហ្នឹងហ្មង។